English is fun. ភាសាអង់គ្លេសគឺរីករាយ Hello សួស្តីខ្ញុំឈ្មោះវឌ្ឍនាអ្នកទាំងអស់គ្នាកំពុងតែស្ដាប់កម្មវិធី English is fun ភាសាអង់គ្លេសគឺរីករាយនេះគឺជាកម្មវិធីទី2ហើយនៅក្នុងវគ្គសិក្សារបស់យើងនៅក្នុងកម្មវិធីទី1យើងបានរៀនអំពីរបៀបនៃការនិយាយសួស្តីនិងការសួររកឈ្មោះមនុស្សឯទៀតហើយយើងក៏បានជួបមិត្ត2នាក់ដែរគឺមួយមកពីប្រទេសអង់គ្លេសនិងមួយទៀតមកពីប្រទេសកម្ពុជាតើអ្នកទាំងអស់គ្នានៅចាំឈ្មោះរបស់ពួកគេទេ Hello, I'm Tom. Hello, I'm Devi. មុននឹងយើងចាប់ផ្ដើមរៀននៅមេរៀនថ្មីសម្រាប់ថ្ងៃនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់នៅការសន្ទនារបស់ពួកគេកាលពីកម្មវិធីមុនម្ដងទៀតសិន Hello, Hi, what's your name? I'm Devi. What's your name? I'm Tom. ចាំទេនៅក្នុងកម្មវិធីនេះវាសំខាន់ណាស់ដែលអ្នកទាំងអស់គ្នាត្រូវនិយាយជាមួយខ្ញុំជាពិសេសនៅពេលដែលខ្ញុំសួរទោះបីជាអ្នកទាំងអស់គ្នាចេះភាសាអង់គ្លេសខ្លះហើយក៏ដោយក៏វាអាចជួយអ្នកបង្កើននៅការបញ្ចេញសំឡេងឲ្យបានត្រឹមត្រូវដែរអញ្ចឹងបើសិនបើអ្នកចង់សួរឈ្មោះនរណាម្នាក់តើអ្នកត្រូវសួរដូចម្ដេច What's your name? ត្រឹមត្រូវចុះបើសិនបើមាននរណាម្នាក់សួរសំណួរបែបនេះមកកាន់អ្នកតើអ្នកឆ្លើយតបយ៉ាងម៉េច My name's Tom. I'm Tom. ប្រសើរណាស់ឥឡូវនេះសូមត្រៀមខ្លួនដើម្បីសិក្សានៅភាសាអង់គ្លេសថ្មីៗបន្តទៀត English is fun. Learn ផ្ដើមសិក្សា ដូច្នេះតើអ្វីខ្លះដែលយើងនឹងត្រូវរៀននៅថ្ងៃនេះគឺរៀនអំពីរបៀបនៃការសួររកទីកន្លែងដែលមនុស្សម្នាក់មកនិងនិយាយថាតើអ្នកមកពីប្រទេសណាតើអ្នកស្គាល់ពាក្យនេះទេ Cambodia. Cambodia. ត្រឹមត្រូវហើយគឺកម្ពុជាដូច្នេះបើសិនបើខ្ញុំសួរអ្នកថាតើអ្នកមកពីប្រទេសណាតើអ្នកត្រូវឆ្លើយយ៉ាងម៉េចឥឡូវសូមស្ដាប់ Tom និង Devi និយាយជាភាសាអង់គ្លេសម្ដងកុំបារម្ភអីប្រសិនបើអ្នកមិនយល់ខ្ញុំនឹងពន្យល់អ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះជាដំបូងសូមស្ដាប់សិន Where are you from? I'm from England. Where are you from? I'm from Cambodia. តើយ៉ាងម៉េចដែរសូមស្ដាប់ម្ដងទៀត Where are you from? I'm from England. Where are you from? I'm from Cambodia. មានអារម្មណ៍ថាដូចជាពិបាកណាស់មែនទេមិនអីទេខ្ញុំនឹងពន្យល់អ្នកទាំងអស់គ្នាហើយបន្ទាប់ពីកម្មវិធីនេះទៅអ្នកក៏មានឱកាសអនុវត្តដោយខ្លួនឯងបានដែរ Learn ផ្ដើមសិក្សា អូខេអញ្ចឹងបើចង់ដឹងថានរណាម្នាក់មកពីប្រទេសណាអ្នកត្រូវសួរសំណួរដូចនេះ Where are you from? តើអ្នកមកពីប្រទេសណាតោះស្ដាប់ Tom និយាយម្ដងមួយពាក្យម្ដងមួយពាក្យ Where are you from? Where are you from? Where មានន័យថាឯណា are គឺ you អ្នកនិង from មកពីដោយដែលអ្នកបានឮអញ្ចឹងថាពាក្យទាំងអស់នេះវាមិនមានលំដាប់លំដោយដោយភាសាខ្មែរទេដូច្នេះចូលយកចិត្តទុកដាក់ទៅលើឃ្លាទាំងមូលជាភាសាអង់គ្លេសវិញសូមថាជាមួយខ្ញុំ Where are you from សូមម្ដងទៀត Where are you from Where are you from ល្អណាស់ឥឡូវសូមស្ដាប់នៅអ្នកទាំងអស់នេះឆ្លើយថាតើពួកគេមកពីប្រទេសណាខ្លះ I'm from Cambodia. I'm from France. I'm from China. យើងធ្លាប់បានឮពាក្យនេះ I'm នៅក្នុងកម្មវិធីទី1រួចមកហើយមានន័យថាខ្ញុំគឺហើយ from មានន័យថាមកពី I'm from ប្រែថាខ្ញុំមកពីឥឡូវសូមស្ដាប់ហើយថាតាម I'm from. I'm from. I'm from England. ខ្ញុំមកពីប្រទេសអង់គ្លេសឥឡូវដល់វេនរបស់អ្នកម្ដងសាកល្បងឆ្លើយមកខ្ញុំណា Where are you from? I'm from Cambodia ល្អណាស់សូមថាតាមខ្ញុំ I'm from Cambodia អ្នកក៏អាចឆ្លើយនឹងសំណួរ Where are you from ជាមួយឈ្មោះទីក្រុង
ឬក៏ខេត្តដែលជាទីកន្លែងកំណើតរបស់អ្នកក៏បានដែរអញ្ចឹងសូមស្ដាប់ថាតើពួកគេទាំងអស់នេះមកពីកន្លែងណា I'm from Ratanakiri province I'm from Battambang I'm from ព្រៃវែង province តើបានឮពាក្យបន្ទាប់ពីព្រៃវែងទេ I'm from ព្រៃវែង province province មានន័យថាខេត្តចាំថាតាមខ្ញុំ province អញ្ចឹងតើអ្នកមកពីខេត្តមួយណានៅក្នុងព្រះរាជាណាចក្រកម្ពុជាល្អណាស់ឥឡូវអ្នកអាចនិយាយបានហើយយើងបានរៀនអំពីការសួររកទីកន្លែងដែលមនុស្សទូទៅមកនិងការឆ្លើយហើយសូមព្យាយាមអនុវត្តនៅការសន្ទនានេះជាមួយមិត្តរបស់អ្នក Where are you from? I'm from England. Where are you from? I'm from Cambodia. On the street. តាមដងផ្លូវ ពេលនេះយើងចុះទៅតាមផ្លូវសាធារណៈដើម្បីឲ្យយើងអាចឮសំឡេងជនបរទេសវិញម្ដងដោយអ្នកដឹងស្រាប់ហើយប្រទេសកម្ពុជាទទួលភ្ញៀវទេសចររាប់លាននាក់ដែលអ្នកទាំងនោះមកទស្សនាប្រាសាទអង្គរវត្តការរស់នៅរបស់ប្រជាជននៅភ្នំពេញនិងនៅតាមភូមិស្រុកជាដើមនៅពេលនេះថមកំពុងតែនិយាយទៅកាន់ភ្ញៀវទេសចរមួយចំនួនគាត់នឹងសួរពួកគេថា What's your name? ហើយនឹង Where are you from? សូមស្ដាប់នៅប្រទេសដែលពួកគេមក What's your name? My name is Karen. Where are you from? I'm from England. What's your name? My name's Joe. Where are you from? I'm from Australia. What's your name? My name is Anne. Where are you from? I'm from France. តើអ្នកបានលើចម្លើយរបស់ពួកគេទេ England គឺប្រទេសអង់គ្លេស Australia ប្រទេសអូស្ត្រាលីនិង France ប្រទេសបារាំង I'm from England. I'm from Australia. I'm from France. អ្នកទាំងអស់គ្នាក៏ស្គាល់ពាក្យថា Cambodia ដែរគឺប្រទេសកម្ពុជាឥឡូវនេះដល់វេនអ្នកម្ដងហើយខ្ញុំសូមសួរអ្នកថា What's your name? Where are you from? ឆ្លើយបានល្អពេលនេះអ្នកអាចណែនាំខ្លួនឯងជាភាសាអង់គ្លេសបានហើយសូមអនុវត្តវានៅពេលដែលអ្នកអាចធ្វើបាន What's your name? My name is Karen. Where are you from? I'm from England. What's your name? My name's Joe. Where are you from? I'm from Australia. What's your name? My name is Anne. Where are you from? I'm from France. English is fun. រៀនបញ្ចាំងសំឡេង Sounds. ឥឡូវនេះចូលមកដល់វគ្គបន្ទាប់គឺសូរសំឡេងរបស់ភាសាអង់គ្លេសនេះគឺជាផ្នែកមួយដែលពួកយើងនឹងជួយបង្កើននៅការបញ្ចេញសំឡេងនៃភាសាអង់គ្លេសរបស់អ្នកដើម្បីជួយខ្ញុំក្នុងការងារនេះខ្ញុំមានថមនៅក្នុងបន្ទប់ផ្សាយស្រាប់ Hello, Vatana. Hello Tom អញ្ចឹងតើពាក្យអ្វីដែលយើងនឹងលើកយកមកនិយាយនៅថ្ងៃនេះ Province. Province. Province តើអ្នកនៅចាំពាក្យនេះទេសូមស្ដាប់នៅប្រយោគមួយនេះវានឹងធ្វើឲ្យអ្នកនឹកឃើញឡើងវិញ I'm from ព្រៃវែង province នឹកឃើញនៅ Province មានន័យថាខេត្តសូមស្ដាប់ហើយថាតាមថម Province. មានប្រជាជនខ្មែរយើងជាច្រើនដែលជួបបញ្ហាក្នុងការនិយាយពាក្យ province នេះឲ្យបានត្រឹមត្រូវសូមស្ដាប់នៅមនុស្សមួយចំនួនដែលនិយាយពាក្យនេះមិនបានត្រឹមត្រូវ Province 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 ឥឡូវនេះស្ដាប់នៅភាពខុសគ្នានៅពេលដែលថមនិយាយពាក្យនេះ Province. តើអ្នកបានលើពីភាពខុសគ្នាដែរទេគឺមានសំឡេង s មួយនៅខាងចុងពាក្យសូមស្ដាប់ម្ដងទៀត Province Province. ឥឡូវនេះពួកយើងរៀនបញ្ចេញសំឡេង s ទាំងអស់គ្នាសូមថាតាមថម Province. ពាក្យសំខាន់ណាស់នៅក្នុងការនិយាយពាក្យមួយឲ្យបានពេញលេញប្រសិនបើមិនអញ្ចឹងជនបរទេសប្រហែលជាស្ដាប់មិនយល់ទេឥឡូវនេះពួកយើងនាំគ្នាធ្វើការប្រកួតប្រជែងលើការបញ្ចេញសំឡេងវិញម្ដងអ្នកនឹងឮមនុស្ស 3-4 នាក់និយាយថា province មួយណាដែលពួកគេមកដូច្នេះសូមប្រាប់ខ្ញុំផងថាតើពួកគេបញ្ចេញសំឡេងត្រូវឬអត់ I'm from Ratanakiri province I'm from Ratanakiri province
ចាត្រឹមត្រូវហើយចុះអ្នកបន្ទាប់ទៀត I'm from Kompot province I'm from Kompot province ចាមួយហ្នឹងក៏ត្រឹមត្រូវដែរចុះអ្នកបន្ទាប់ I'm from Krocheh province I'm from Krocheh province ទេមិនត្រឹមត្រូវទេសុំអ្នកមួយទៀត I'm from Previhir province I'm from Previhir province ទេមួយនេះក៏មិនត្រឹមត្រូវដែរឥឡូវនេះឧបមាថាអ្នកមកពីខេត្តសៀមរាបតើអ្នកនឹងនិយាយយ៉ាងម៉េចចម្លើយគឺ I'm from Siem Reap province តើអ្នកនិយាយថា province ឬក៏ province ល្អណាស់ឥឡូវនេះសូមអ្នកចងចាំថានៅពេលដែលអ្នកនិយាយពាក្យមួយជាភាសាអង់គ្លេសអ្នកចាំបាច់ត្រូវតែនិយាយឲ្យបានពេញលេញប្រសិនបើមិនដូច្នោះជនបរទេសប្រហែលជាស្ដាប់មិនយល់ទេ English is fun. Talk to me និយាយជាមួយខ្ញុំ ចាឥឡូវនេះដល់ពេលដែលអ្នកទាំងអស់គ្នាទៅរំលឹកឡើងវិញនៅអ្វីដែលបានរៀននៅថ្ងៃនេះខ្ញុំនឹងនិយាយជាភាសាខ្មែរហើយអ្នកទាំងអស់គ្នានឹងនិយាយជាភាសាអង់គ្លេសដោយមានភ្លេងអមជាមួយដែរបន្ទាប់ពីអ្នកទាំងអស់គ្នានិយាយអ្នកនឹងឮទេវីនិយាយពាក្យឬឃ្លាដែលត្រឹមត្រូវហើយអ្នកអាចថាតាមគាត់ត្រៀមខ្លួនរួចនៅតើអ្នកមកពីណា Where are you from? ខ្ញុំមកពីទីក្រុងភ្នំពេញ I'm from Phnom Penh. ខ្ញុំមកពីខេត្តបាត់ដំបង I'm from Battambang province. តើអ្នកឈ្មោះអ្វី What's your name? ខ្ញុំគឺទេវី I'm Devi. តើអ្នកនៅចាំរបៀបក្នុងការនិយាយពាក្យមួយនេះទេពាក្យថាខេត្ត Province. ចុះប្រទេសទាំង3នេះវិញកម្ពុជា Cambodia. បារាំង France. ចិន China. ជាចុងក្រោយនេះតើអ្នកនៅចាំពាក្យថា England ភាសាខ្មែរប្រែថាយ៉ាងម៉េចចាប្រែថាប្រទេសអង់គ្លេសធ្វើបានល្អណាស់អ្នករៀនបានច្រើនកុសលនៅថ្ងៃនេះ English is fun. Keep practicing អនុវត្តផង ចាំមុននឹងកម្មវិធីយើងបញ្ចប់សូមអ្នកទាំងអស់គ្នាស្ដាប់នៅគន្លឹះខ្លីៗក្នុងការរៀនភាសាអង់គ្លេសពីលោកគ្រូសុធី Hello លោកគ្រូសុធី Hello តើថ្ងៃនេះពួកយើងនឹងដឹងនៅគន្លឹះអ្វីទៅ បើសិនបើបងប្អូនចង់រៀនភាសាអង់គ្លេសខ្ញុំសូមឲ្យបងប្អូននឹងធ្វើការអនុវត្តជាមួយអ្នកដទៃអាចជាមិត្តភ័ក្តិឬបើបងប្អូនអាចអនុវត្តជាមួយនឹងជនបរទេសរឹតតែប្រសើរប៉ុន្តែកុំភ្លេចគឺការអនុវត្តសំខាន់បំផុតក្នុងការរៀនភាសាអង់គ្លេស ចានៅពេលនេះនាងខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានចេះនៅភាសាអង់គ្លេសថ្មីៗហើយក៏ចូលចិត្តរៀនផងដែរសូមចងចាំថាអ្នកត្រូវនិយាយពាក្យនីមួយៗនៃភាសាអង់គ្លេសឲ្យបានពេញលេញឧទាហរណ៍ដូចជាពាក្យថា province ដូច្នេះ goodbye ពីខ្ញុំពី Tom ទេវីនិងលោកគ្រូសុធី Bye Bye Goodbye. Bye ភាសាអង់គ្លេសគឺរីករាយផលិតដោយ BBC Learning English តាមរយៈអង្គការ BBC World Service Trust និងឧបត្ថម្ភថវិកាដោយមូលនិធិជប៉ុនសហការជាមួយនឹងអង្គការមណ្ឌលគាំទ្រការអប់រំ Kizona